例法則な、行くことになりました。なねなねことになる。あべもんじゅんりん、なねなねことにする。あもいことにします。あもいことになります。はい。じゃん、一番読むな。入院しないことになりました。はい。入院しないことになりました。ត្រូវបាន តាមត្រូវបាន សម្រាប់ថា មិន ចូល ពី ពេទ្យ ហើយ នេះ បាន 4 月 から働くことになりました សម្រាប់ថា មិន ធ្វើ ការ ទេ ចាប់ ពី ខែ 4 ទៅ ថាសុគឺ នោះ មុន ណៃ ទេ គីកូ គឺ することになりました សម្រាប់ថា ត្រឡប់ ទៅ ប្រទេស វិញ ដោយ សារ តែ បញ្ហា គ្រួសារ ហើយ អញ្ចឹង ことになります វិខុស ពី ことにします យ៉ាង ម៉េច បក ថា សម្រាប់ ថា ដូច គ្នាអានេះគឺប្រើនៅពេលដែរមានការសម្រេចអ្វីមួយពីសំណាក់នរណាម្នាក់ឬមួយក៏ពីស្ថាប័នពីកន្លែងណាមួយឬមានការសម្រេចគម្រោងណាមួយដោយមិនមែនជាការសម្រេចរបស់ខ្លួនឯងទេអញ្ចឹងរបៀបប្រើរបស់វាគឺប្រើជាមួយនឹងវាចូលពេកណៃទេកតូនេះណារឺឬសំឡេងខ្ញុំចង់ណាហើយកតូនេះណារឺគឺប្រើជាមួយនឹងយេសូគេហើយនឹងណៃគេកតូនេះសរឺក៏ប្រើជាមួយនឹងយេសូគេហើយនឹងណៃគេដូចគ្នាដែរអញ្ចឹងសរុបឡើងវិញកតូនីសិរឹកហើយនឹងកតូនីណារឹកបកថាសម្រាប់ថាដូចគ្នាក្រាន់តែកតូនីស៊ីម៉ាស់កតូនីសិរឹកហ្នឹងវាមានពាក្យថាស៊ីម៉ាស់ស៊ីម៉ាស់គឺជាការធ្វើអំពើអ្វីមួយគឺយើងជាអ្នកធ្វើអញ្ចឹងមានថាការសម្រាប់ចិត្តក៏ជាការសម្រាប់ចិត្តរបស់យើងដែរក៏ប៉ុន្តែកតូនីណារីម៉ាស់នីណារីម៉ាស់យើងធ្លាប់រៀនមុនមកហើយសាមឺគឺណារីម៉ាស់ហើយយោហើយអត់សឹកគឺណារីម៉ាស់ហើយយោប្រែខ្លាយជាក្តៅអីយោអញ្ចឹងអាពេលថានេះណារីម៉ានឹងគឺមិនមែនជាការសម្រេចចិត្តរបស់យើងទេគឺជាការសម្រេចចិត្តរបស់អ្នកដទៃឬមួយក៏ការសម្រេចចិត្តរបស់នរណាគេម្នាក់ឬមួយក៏ដោយសារតែមានមូលហេតុអញ្ចឹងទើបធ្វើឲ្យមានការសម្រេចចិត្តបែបហ្នឹងកើតឡើងមកអញ្ចឹងអាពីហ្នឹងកូតូនីស៊ីម៉ាហើយនឹងកូតូនីណារីម៉ាខុសគ្នាទាំងអញ្ចឹងទេកូតូនីស៊ីម៉ាការសម្រេចចិត្តរបស់យើងកូតូនីណារីម៉ាមិនមែនជាការសម្រេចចិត្តរបស់យើងទេតោះណាសិនសេបាទកតូនីស៊ីម៉ាសិនសេយល់មិនថាថាយើងសួរគេគូបាសួរគេក៏បានអត់បញ្ហាទេមានអីយើងសួរគេថាអឺអីគេចាំពីស្អែកទៅអ្នកសម្រាប់ចិត្តថារត់ហាត់ប្រាណត្រឹមត្រឹមមែនទេហើយប៉ុន្តែសួរថាយើងអ្នកសួរជាការសម្រាប់ចិត្តរបស់យើងមែនមែនទេគឺអ្នករត់ហាត់ប្រាណត្រឹមត្រឹមអ្នកដែលធ្វើសកម្មភាពហ្នឹងគឺគេសម្រាប់ចិត្តហើយហើយយើងគ្រាន់តែសួរគេចង់ដឹងរឿងគេទេប៉ុន្តែសួរថាអ្នកណាគេអ្នកសម្រេចចិត្តគឺអ្នកធ្វើសកម្មភាពមួយនឹងជាអ្នកសម្រេចចិត្តក៏ប៉ុន្តែបើកូតូនេះណារីម៉ាស់នេះមិនមែនអ្នកធ្វើសកម្មភាពមួយនឹងអ្នកសម្រេចចិត្តទេមិនមែនអ្នកដែលចូលគេងពេទ្យនេះជាអ្នកសម្រេចចិត្តទេគាត់ចង់គាត់គិតថាគាត់កើតមហារីកហើយត្រូវចូលគេងពេទ្យដល់ពេលទៅដល់ពេទ្យពេទ្យថាមហារីកប៉ុណ្ណឹងមិនបាច់ចាំចូលគេងពេទ្យក៏បានដែរអញ្ចឹងអ៊ីឆាវ៉ាញូអ៊ីងឆ្នៃកូតូនេះណារីម៉ាស់អូវ៉ាតាឈីវ៉ាញូអ៊ីងឆ្នៃកូតូនេះណារីម៉ាស់តើតងទៅនឹងការចូលគេងពេទ្យមែនយើងចេះតែចូលបានណាតើតើមានការអនុញ្ញាតពីពេទ្យអញ្ចឹងសួរថាអ្នកណាគេជាអ្នកសម្រេចចិត្តគឺចុងក្រោយគឺពេទ្យគ្រូពេទ្យជាអ្នកសម្រេចចិត្តអញ្ចឹងអាហ្នឹងมันអាចប្រើកូតូនីស៊ីម៉ាស់បានទេគឺដាច់ការត្រូវតែប្រើកូតូនីណារីម៉ាស់ដោយពាក្យស៊ីអេសគ្រហាតារាគឺកូតូនីណារីម៉ាស់តាសម្រេចថាធ្វើការចាប់ពីខែ4តទៅយើងចង់ទៅជប៉ុនធ្វើការក្នុងខែ4ជប៉ុនរឿងទៅ2ដងក្នុងមួយឆ្នាំខែ4និងខែ10យើងចង់ទៅខែ4ក៏ប៉ុន្តែអឺជប៉ុនជួនកាលវាថាចាំខែ5ចាំមកចូលធ្វើតែមកទៅពេលខ្លះទៀតយើងចង់ទៅខែ2ឥឡូវហ្នឹងឯងដោយសារតែឥឡូវហ្នឹងគឺកូវីដផ្ទុះខ្លាំងគេបាក់ប្រទេសហើយអញ្ចឹងបើសិនជាយើងមិនបានទៅឥឡូវទេចាំរហូតដល់ទម្រាំដល់ខែ4តែជាគេបិទប្រទេសវិញអត់បានទៅទៀតអញ្ចឹងខ្ញុំចង់ទៅខែ12ហ្នឹងទៅចង់ទៅចុងឆ្នាំហ្នឹងឯងហើយអញ្ចឹងជប៉ុនហ្នឹងអត់កើតទេអញ្ចឹងចាំមកខែ4មកទៅខែ3មកខែ4ចូលធ្វើការតែម្ដងទៅហើយអញ្ចឹងអាការៈស្មារតីចិត្តបែបហ្នឹងមិនមែនជាការមិនមែនយើងអ្នកសម្រេចចិត្តទេគឺខាងជប៉ុនជាអ្នកសម្រេចចិត្តហើយដល់ពេលមួយទៀតថាសុគឺនោះមុនដៃទេគីគូគឺសឺកូតូនីណារីម៉ាស្តាដោយសារតែបញ្ហាគ្រួសារទើបខ្ញុំត្រង់ទៅប្រទេសវិញសួរថាយើងជាអ្នកសម្រេចចិត្តទៅប្រទេសអត់មិនមែនទេមូលហេតុធំបំផុតគឺគ្រួសារគឺបញ្ហាគ្រួសារធំបំផុតអញ្ចឹងហើយបានកូតូនីណារីម៉ាស្តាបានវាប្រែខ្លាយទៅជាខ្ញុំត្រូវត្រឡប់ទៅប្រទេសវិញចង់និយាយអញ្ចឹងណាអ៊ីដេសកាហៃដេហៃហូកានីស៊ីសមងរីម៉ាសមានសំណួរផ្សេងទៀតហានរីម៉ាសសេគីកូគឺនឹងអីគេគីកូគឺមានន័យថាត្រឡប់ទៅប្រទេសវិញត្រឡប់មកប្រទេសខ្មែរយើងវិញហ្នឹងណាខ្ញុំត្រឡប់វិញគីកូគឺនីអេកែរីម៉ាសបងណានេះគឺនីអេកែរីម៉ាស
Hay online cái Kỳ như đặc biệt là Kikoku lâu nè. Đặc biệt tế, kỳ xua cân chân nè. Chẳng xua dương rai sư Kikoku xưa rồi nó. Khai cao ở sắp ra cao nắng, ta lo tập tế bình mẹ. À, chẳng nè. Hay ta lấy dương mô thò chạy sài nhé. Rai ghét sư cả Chô kỳ đệ, ở chô kỳ đệ, chư gô cư ế sư chô shimashita. Này. Chẳng biết là chỉ, rai ghét sư cả chô kỳ đệ, chư gô cư ế sư chô sư cơ tôn narimashita. Chắp bị khai cao tới sống rạch tha từ ban dưỡng bỏ thật từ ban cái sống rạch tha các bạn này cái này nữa này sống rạch tha từ bọn to từ bọn pin pes cả cam nơi protection rồi dạy về về này chứ pin pes cả cam miền dương trọng tới nè cứ cầm hôn chỉ để chặt tăng vào dương tư này tỏ nị bằng vì đã sang đồ rồi này Sigoto no tame ni so nên mặt sự và shikin simas shikin suru koto surin koto ni narimasta sẽ anh tay thầm anh sẽ nên suru nên mặt sự nên mặt sự đấy cứ miền đây tha trong xem nên mặt sự nên mặt bỏ tử trong tầm tụ bây chia ca nghĩa trong năm tụ bây giờ ca nghĩa trong năm có nhóm sản vật chất tha chicken cơ cá tụ bây chia trong năm tụ bây chia ca nghĩa trong năm cuộc nhóm dùm lại chất tha thua ca này oya kara ajarom si gato no thamae ne ma sư và sư kinh sư gato ni narimashita đời xa ta ca nghĩa đời xa ta ca nghĩa nữa tụ bây đời xa ta ca nghĩa nữa trong dùm lại tha thua ca nơi trong năm thôi mà nói trong năm cái chốc này tìm trong năm vẫn đó này còn tái đời xa ta ca nghĩa cứ còn nắng còn rồi cùng một ai thua ca hay sư kinh bớt xong rồi Oyakara Goku Kuni Kuni Eka Ete Kuru Yoni Iware Raigesu Kae Ru Ni Narimashita Lấy xa ta bốc mặt đáy Đi dây tha Ba đi dây tha Ôi ta lọp tư Sau cầm nát Chẳng khai kháu Chẳng tới ban sầm ra cho ai tới sọc quỳnh. Ôi giác ra cứ nì kè tệ cử yô nì y bà rè rai ghét sư khai rực của tu nì nà rì mà sạc. Hay. Đời xa tay trở qua nè bộ mài nâng nì dây thá ao phía dương ta là một bà tì huynh chẳng hãy chúng chẳng hãy sầm ra thá ta là tùm tì huynh nâng sạp ra nè khai cào nhạy. Giống bắn quá trần thu sang rồi rồi hai sugi no presen the again nâng sân xe presen the presen again nâng sân xe station プレゼンテーションは私が担当することになりました。あないけ先生。あ、プレゼン。トゥバロンハン。発表。あ、はい。Mình tốt bị ca thơ bọt bằng hán. Thanh đồ thấy bà thầy sẽ say thanh đồ. Tanto nó mới là tụ luôn tục.
ban trong miền đặc nhóm ban tự tu mình tục ôi ạ sẽ chết hay sẽ sẽ mình đây mình chết hãy sự kiện presentation và watashi ga tantou suru koto ni narimashita ka thưa bọn bằng hàng nơi lực cao nắng chống chi nè group pro chống chi nè tự mình tục mình hát xong lại thật chống chi nè mình tục tục trừ ban kia ở chung tự mình tục trừ ban kia xong lại ở chung tự mình tục nhưng bỏ trong chọc hãy sự kiện bị sang được rồi hai bukutachi rainen no haru ni kekkon suru koto ni narimashita buk nyom trub ban ke samrat ai rip ka nau radau ka rik ni chnam krai bukutachi rainen no haru ni kekkon suru koto ni narimashita hai buk nyom trub ban ke samrat ai rip ka nau sap radau ka rik chnam krai suki hotai sang hai sensei sumatto wa hanashimasen je kaina sumatto wa hanashi aite kara rinkon shitta koto ni narimashita sumatto ni genzei sư mã nó mới đẹp bốn và bốn nhóm sư mã tổ ạ sư mã tổ mới đẹp sư mã tổ ta chỉ nâng à thì mùi nâng phong bọc nhóm để xem bằng gì càng dị nâng phá thai ở dạy cho mùi thời hay hay ở đây sao tập bằng dạy cho mùi bốn bọc nhóm rinko shimashita rinko lên lẹ hơi dậy phải lên lẹ hơi cọp nhưng còn lên lẹ hay sumatto hanashi atte kara rikon suru koto ni narimashita hay và tôi bị bạn ấy chơi chung với nhóm nâng pon đấy đó hay pon hay đi công sự của tôi nari master và tôi bị ban dạy cho mỗi nâng bốn bậc chồng nâng tới có từ ban sinh bài tha lên giải thi này sự gì tôi đi ta sang đâu rồi しばらく入院しましたので、存在感じも出てない。あと、あと、あとはよろしく頼む、頼むことになりました。
しばらく入院することになりましたので、あとはよろしく頼みます。はい。ខ្ញុំត្រូវបានគេឲ្យចូលគេងពេទ្យមួយរយៈពេលណាមួយសបកមួយរយៈពេលហើយអញ្ចឹងហើយតែរឿងក្រោយពីហ្នឹងគឺខ្ញុំសូមពឹងពាក់ហើយចង់និយាយថាឧបមាថាលើគេធ្វើការមួយគ្នាអញ្ចឹងណាគេត្រូវធ្វើ project មួយគ្នាធ្វើគម្រោងមួយគ្នាអញ្ចឹងទៅគេធ្វើបានពាក់កណ្ដាលអញ្ចឹងហើយក៏គាត់មានជំងឺពេទ្យឲ្យចូលគេងពេទ្យអញ្ចឹងហើយគាត់ធ្វើបានពាក់កណ្ដាលអញ្ចឹងនៅពាក់កណ្ដាលទៀតអញ្ចឹងខ្ញុំយករស់គឺហើយខ្ញុំសូមពឹងពាក់ហើយចង់និយាយអញ្ចឹងណាHay sugi virasanoso. Hay nse. Rainen kara tenkin de thai ni suma koto ni narimasta. Sumu koto ni narimasta. To chappiឆ្នាំក្រោយខ្ញុំសម្រេចចិត្តថារស់នៅប្រទេសថៃដោយចេងគីងទឹកលុយហ្នឹងទេមិញហ្នឹងចេងគីងមានន័យថាផ្លាស់ប្ដូរកន្លែងការងារហើយចាប់ពីឆ្នាំក្រោយខ្ញុំសម្រេចចិត្តថារស់នៅប្រទេសថៃដោយបដូរពីកន្លែងការងារចេះបងអញ្ចឹងប្រៃណែនការ៉ាតេងគីងណែថៃនេះសមូកូតូនីណារីម៉ាសាហើយចាប់ពីឆ្នាំក្រោយទៅណាហើយខ្ញុំត្រូវបានគេឲ្យរស់នៅប្រទេសក្នុងប្រទេសថៃទៅរស់នៅក្នុងប្រទេសថៃដើម្បីផ្លាស់ប្ដូរការងារមានផ្លាស់ប្ដូរពីជប៉ុនទៅថៃទៅធ្វើការងារហ្នឹងអញ្ចឹងត្រូវរស់នៅហ្នឹងហើយគឺបងបាទបូតស្បាននោះសោះthisay tanaka san ga yasumu nanode watashi ga hapsho shima hapsho suru ni narimashita dasa da lok tanaka san kot samrak chang hoy khnyom keu chi nea tveu bot trou ban samrak tha oy tveu bot bangha hai tanaka san ga yasumi nanode watashi ga hapsho suru ko to ni narimashita dasa tae lok tanaka samrakគាត់ឈប់អញ្ចឹងហើយខ្ញុំត្រូវបានគេឲ្យ present ត្រូវបានគេឲ្យធ្វើបទបង្ហាញហើយយឺបងទទួលសាំងទៅហើយស៊ីសុធេនូណូអេនកូសាហ្វយូដេ年末中佐ことになりましたおいすいませんあけぼえぴもはいシステムの変更作業で年末出社することになりましたはいどうしたらいいどうしたらいいなぁなぎーすごくプラットカムផលិតកម្មណាបានផ្លាស់ប្ដូរប្រព័ន្ធអញ្ចឹងហើយគឺចាប់ពីក្រៃនេះណែមកសុចុងឆ្នាំហ្នឹងទៅណាឈ្មោះសាសរុកូតូទីណារីម៉ាសគឺចេញពីត្រូវបានគេឲ្យចេញពីក្រុមហ៊ុនហើយ